បងអូនសួរថារោងខែ6ជូតខែ5ថ្ងៃអត់មានទេណាចាតែគាត់តែនិយាយរឿងបែកគ្នាហ្នឹងទៅជួបគ្នាវិញឬអត់តកតងជាមួយនឹងការបែកគ្នាបើសិនជាប្អូនបែកនៅក្នុងខែ7ខែ4ខែ11ខែ8ខែ9ខែ12ប្រកាសណាស់បើជួបវិញក៏នៅតែមិនសុខដែរចាព្រោះយើងបែកគ្នាទៅលើពេលវេលាចោលនិងសត្រូវនៃខែហ្នឹងឆ្នាំទៅហើយទោះបីទៅអត់មានថ្ងៃក៏ដោយណាព្រោះបែកទៅលើលេខបែបនេះមានន័យថាវាចំលេខចោលនិងលេខសត្រូវចាតែដល់ពេលយើងជួបគ្នាវិញទៅនៅក្នុងនេះមួយថាចិត្តរបស់អ្នកទាំងពីរក៏នៅតែមានល្អប្រសើរជាមួយគ្នានោះទេព្រោះយើងវាបែកលើលេខសត្រូវបាត់ទៅហើយណាហ្នឹងហើយមួយទៀតអ្នកខ្លះទៀតលេខល្អមួយគ្នាទេដូចរោងនឹងជូតនេះលេខមានអាក្រក់មួយគ្នាទេអាចជ្រើសរើសពិធីទៅចំលេខចោលរបស់ខ្លួនឯងអាចជ្រើសរើសពិធីចំលេខសត្រូវរបស់ខ្លួនឯងឬក៏ជ្រើសរើសនៅពេលវេលាដែលយើងជួបគ្នាតំណតំណងគ្នាមិនថាមុនការឬក៏ក្រោយការក៏ដោយមានពិធីមង្គលគឺមានន័យថាយើងជ្រើសរើសនៃការជួបគ្នានឹងចំពេលវេលាសត្រូវបងប្អូនរឿងនេះសំខាន់ណាពិធីមង្គលលើលេខសត្រូវចាជួបគ្នាលើលេខសត្រូវច្បាស់ណាស់ទោះបីតែឆ្នាំខែល្អកម្រិតណាស់ក៏តែបីគ្នាដែរមិនមែនមកពីអ្វីផ្សេងទេចាប្រៀបធៀបដូចជាអឺខ្ញុំតែងជម្រាបជូនជាមួយនឹងពាក្យថាកាត់គ្រោះពាក្យថាបែបនបួងសួងបែបនបួងសួងកាត់គ្រោះនេះ គឺយើងដូចជាកាត់គ្រោះនេះគឺយើងធ្វើទៅតាមលេខអន្សារបស់យើងអន្សានេះគឺសំដៅទៅលើតែម្យ៉ាងឲ្យគាត់គឺទៅលើពេលវេលានៃការរោចរំដោះគ្រោះចាគ្រោះនោះមិនមែនរំដោះឲ្យយើងផុតគ្រោះថ្នាក់ទាំងស្រុងទេចាហើយក៏គ្មានគ្រូឯណាមកធ្វើឲ្យយើងជួយយើងឲ្យបានផុតគ្រោះថ្នាក់ទាំងស្រុងដែលបើយើងប្រមាថជាមួយនឹងការបើកបរហួសល្បឿនកំណត់ហើយយើងមិនគ្រប់ជាមួយនឹងច្បាប់ចរាចរណ៍របស់គេឬក៏មិនគ្រប់ច្បាប់ឬក៏មិនគ្រប់អ្វីដែលទាក់ទងជាមួយនឹងការប្រមាថចាណាគឺដឹងតែយើងគ្រោះថ្នាក់អីប៉ុន្តែមនុស្សយើងមានសិទ្ធិកាត់គ្រោះបានដោយមិនអោយមានជាមួយនឹងពពួកអមនុស្សដែលវាអាចទាញនៅពេលចំលេខសត្រូវរបស់យើងណាចាចំលេខសត្រូវរបស់យើងឧទាហរណ៍ថាយើងធ្វើការបើកបរចំថ្ងៃសត្រូវហើយប៉ុន្តែអាចនឹងបើកបរទៅចំគ្រោះថ្នាក់វាចំម៉ោងជាមួយនឹងម៉ោងលេខរបស់យើងយើងអត់បាត់បង់ជីវិតទេវាកិនតែគ្រោះថ្នាក់ដូចគឺពុតកពៀតកង់ម៉ូតូស៊ីក្លូឡាអញ្ចឹងទៅអានឹងគេហៅតែចំម៉ោងលៀបរបស់យើងហើយកណ្ណថាថ្ងៃសត្រូវមានប៉ុន្តែមិនចំម៉ោងសត្រូវបើចំម៉ោងសត្រូវគឺច្បាស់ណាស់យើងបាត់បង់ចាទោះបីយើងបើកយឺតក៏ដោយប៉ុន្តែបើសិនជាយើងបានកាត់គ្រោះហើយយើងមានបាលីដែលការពារឲ្យចំថ្ងៃអិសាដើម្បីឲ្យសាបសូន្យជាមួយនឹងពពួកឧបទ្រពទាំងអស់នោះជាមួយនឹងពពួកអមនុស្សទាំងអស់នោះគឺពួកអស់នឹងគឺអត់មានមកបៀតបៀនឲ្យយើងបានទេចាហ្នឹងហើយអត់បៀតបៀនយើងបានទេមានន័យថាមួយឆ្នាំពេញនោះឲ្យតែយើងប្រយ័ត្នទៅលើម៉ោងសត្រូវរបស់យើងចាការងារទីធំយើងប្រយ័ត្នលើម៉ោងសត្រូវដល់ហើយក៏ដោយប្រយ័ត្នទៅលើថ្ងៃសត្រូវប្រយ័ត្នទៅលើម៉ោងចោលម៉ោងចោលមានតែយើងនិយាយការងារទីធំខ្ញុំប្រាប់ត្រួសត្រាសតិចតួចតែប៉ុណ្ណោះតែកិនថាខ្ញុំចង់បញ្យល់បងប្អូនឲ្យយល់ខ្លះខ្លះមុននឹងជំនឿថាទៅបន់ចេះបន់ចោះធ្វើអញ្ចេះធ្វើអញ្ចោះបន់កន្លែងណាក៏បានដែរបងប្អូនការបន់ការបួងសួងបន់ផ្ទះយើងក៏បានដែរចាបន់ចំពោះអ្នកណាម្នាក់ទោះសបារមីអង្គណាដែលលោកមានឈ្មោះជាពលឹងដូនតារបស់យើងចាយើងបន់កន្លែងណាក៏បានដែរចាប៉ុន្តែបើថាបន់ជាមួយនឹងការកាត់គ្រោះបន់ចំថ្ងៃអន្សាម៉ោងអន្សារបស់យើងទៅចាហើយក៏យើងមានជាមួយនឹងបើថាមានឪពុកម្ដាយឬក៏មានជាដូនតាអឺជាមួយនឹងលោកតាចាស់ព្រឹទ្ធាចារ្យមានជាបល័យរោចជំងឺផងដែរដូចខ្ញុំតែងឲ្យបងប្អូនសោយទឹកថ្ងៃអន្សានោះខ្ញុំសិតតែមានបល័យជូនគាត់ណាមិនមែនត្រឹមតែបួងសួងបានទាំងស្រុងនោះទេយល់ណាចាហើយអឺការធ្វើតាក់តងជាមួយនឹងការធ្វើពិធីនៃកាត់គ្រោះនេះគឺសំខាន់តើធ្វើការកាត់ពាក្យតែកាត់គ្រោះកាត់ចំម៉ោងលៀបរបស់យើងខាតទាំងលៀបយើងទៀតណាអានេះបើយើងនិយាយរឿងជំនឿចាអានេះក្បួនរបស់ខ្ញុំគឺខ្ញុំតែងបញ្យល់ឲ្យបងប្អូនងាយយល់ចាប្រៀបធៀបដូចជាគ្រូដែលគាត់ចេះច្បាស់លើសគ្រូដែលមានមុនអាគមវិជ្ជាការខ្លាំងក្លាបកែគាត់អត់ដែលហ៊ានទៅប៉ះពាល់ណាមុននេះហ៊ានមិនឧទាហរណ៍ថានៅពេលដែលមានអ្នកណាម្នាក់និយាយពីក្បួនមុនអាគមអីក៏ដោយបើសិនជាគាត់មិនចេះច្បាស់ឧទាហរណ៍ថាមុនអាគមដូចក្បួនខ្ញុំនេះខ្ញុំចេះតែបើមានអ្នកណាមួយនិយាយថាក្បួននេះមិនមែនខ្ញុំឲ្យបកស្រាយចាណាប៉ុន្តែឧទាហរណ៍បើសិនជាខ្ញុំជាមនុស្សខូចខ្ញុំអត់ចាំបាច់ឲ្យបកស្រាយទេចាមានតែគាត់មកប៉ះពាល់ក្បួនរបស់ខ្ញុំទាំងដែលគាត់មិនដឹងពីក្បួនរបស់ខ្ញុំណាខ្ញុំមានគំនិតអាក្រក់មានន័យថាមនុស្សហ៎មនុស្សដែលមានចំណេះជំនាញពិតប្រាកដណាចាគេមកប៉ះយើងមុនយើងអត់ចាំបាច់ទៅធ្វើគេទេយើងគិតថាអ្នកណាដែលបង្កបញ្ហាមួយខ្ញុំ ផលអាក្រក់ទោះអាក្រក់របស់គេគឺត្រូវតែទៅរកគេវិញណាយើងមានក្បួនរបស់យើងនៃជាមួយនឹងគេហៅថាមុនវិជាការដែលយើងចេះចំណេះជំនាញដែលយើងមានបើដូចខ្ញុំឯងខ្ញុំបើខ្ញុំមិនដឹងពីក្បួនអ្នកណានៅគេដែលគេផ្សព្វផ្សាយនិយាយអ្វីក៏ដោយចាខ្ញុំឃើញខុសក៏ខ្ញុំមិនទៅបំពេញគេព្រោះហេតុអីដឹងអត់ព្រោះច្បាប់ដូនតាលោកមានជាមួយនឹងការដាក់បណ្ដាសាអ្នកណាដែលយកអឺក្បួនរបស់ដូនតាមកដើម្បីតែប្រយោជន៍លោកមានហើយលោកមានជាមួយនឹងពាក្យបណ្ដាសានិងពាក្យឲ្យពោសັບសាទៅខ្ញុំធ្វើនិយាយច្រើនវីដេអូឯណាដូច្នេះខ្ញុំអត់ចាំបាច់ទៅទៅទៅទេងអីទេអ្នកនោះនឹងលាតត្រដាងជាមួយនឹងការពិតក្នុងសម័យបច្ចុប្បន្នទោះបីតែឲ្យគេដឹងឬមិនឲ្យគេដឹងនឹងទទួលបានជាមួយនឹងបញ្ហាខ្លួនឯងទេដែលដឹងថាខ្លួនឯងមានបញ្ហាតែមនុស្សដែលចំពោះមុខដែលមានបញ្ហាដែលគាត់តែងយកមុខជាធំគាត់មិនងាយលាតត្រដាងបញ្ហាគាត់ឲ្យគេដឹងនោះទេអញ្ចឹងណាហ្នឹងហើយដូច្នេះក៏បញ្ហាទាំងអស់របស់មនុស្សដែលយកឈ្មោះដូនតាព្រលឹងដូនតារបស់ខ្ញុំឬក៏បងប្អូនទាំងអស់គ្នាមកលេខសើចឬក៏មកយកធ្វើជាអាជីវកម្មប្រកបអាជីវកម្មឲ្យមួយចាទោះបីតែគាត់ធ្វើដោយសម្ដីរបស់គាត់សប្បុរសប៉ុណ្ណាក៏ដោយតែអតចរិតលក្ខណៈខាងក្នុងរបស់គាត់ត្រូវការតែប្រយោជន៍សម្រាប់ខ្លួនគាត់អានោះហើយក៏ព្រលឹងដូនតាលោកដាក់បណ្ដាសាដែរតែសួរថាយើងចាំបាច់ទៅក្តៅក្រហល់កាហាយអីទេអត់ទេព្រោះយើងមិនចាំបាច់ទៅពាក្យពន់ជាមួយនឹងមនុស្សបែបអស់នឹងទេចាណាយើងគិតថាប៉ុន្តែដូចតែខ្ញុំចឹងបើមិនថាគ្រូដែលធំធំណាក៏ដោយដែលគាត់មានចំណេះជំនាញច្បាស់ការមិនថាក្បួនអាក្រក់ឬក៏ក្បួនល្អគេឲ្យងាយទៅតបតឲ្យពួកគេដឹងថាការតបតត្រួនណាម្នាក់ដូចសម័យកាលវិញដូច comment អីចឹង comment ថាគេមិនល្អមិនត្រឹមត្រូវអីនេះបើយើងមិនច្បាស់ការនៅមុនវិជាការគេមានន័យថាយើងស្មើនឹងឲ្យគេមកបៀតបៀនយើងបានដោយអូតូហើយចារឿងនេះជារឿងពិតព្រោះយើងទៅពីប៉ះពាល់គេមុនទាំងដែលយើងមិនដឹងពីក្បួនរបស់គេអញ្ចឹងណាចាអញ្ចឹងមិនថាសួរខ្ញុំដែរងាយទៅប៉ះពាល់អ្នកណាឬក៏ទៅថាអ្នកណាខ្ញុំខ្ញុំអត់និយាយទេព្រោះខ្ញុំដឹងថាអ្នកណាធ្វើត្រូវឬធ្វើមិនត្រូវក៏យើងដឹងប៉ុន្តែយើងដឹងថាច្បាប់ដូនតាគឺមានពិតប្រកបពិតមានព្រលឹងដូនតារបស់យើងជាទូទៅទាំងអស់ដូនតាខ្មែររបស់យើងដែលយើងឲ្យធប់បែបបានបួងសួងរាល់ថ្ងៃលោកមិនមែនមិនលឺទេប៉ុន្តែកាន់តែពេលខ្លះបួងសួងទៅអត់ត្រូវពេលវេលារបស់លោកបួងសួងទៅយើងមិនមានឧបនិស្ស័យបួងសួងទៅយើងគឺចំនួនដែលសាងមិនល្អមិននឹងលោកជួយបានអញ្ចឹងណាចាការបួងសួងការបេះបន់គឺសិតតែមានពេលវេលាសម្រាប់មនុស្សម្នាក់ម្នាក់រៀងរៀងខ្លួនសម្រាប់ឆ្នាំខែថ្ងៃដូច្នេះមិនមែនចេះតែយើងធ្វើដូចបើមិនអញ្ចឹងយើងបើតែយើងជឿយើងលើក្បួនជើងលេខអញ្ចឹងយើងត្រូវតែធ្វើនៅអ្វីមួយដែលជាភាពត្រឹមត្រូវសម្រាប់យើងខ្លួនឯងផ្ទាល់មិនមែនថ្ងៃណាក៏ល្អសម្រាប់នេះថ្ងៃនេះក៏ល្អសម្រាប់នោះទេណាចាដូចអ្នកទាំងពីរអីចឹងណាចាលេខបើយើងគិតថាល្អត្រឹមត្រូវយកជាកូនដោយមានបងប្អូននិយាយចង់ក៏សួរពីរឿងកូនឬក៏រឿងឆ្នាំសត្រូវគ្នាឬក៏ពាក្យថាឆុងគ្នាអីក៏ដោយណាចាយើងមិនប្រកាសទៅលើថាអ្នកខ្លះទៀតឆ្នាំគេសត្រូវគ្នាឆុងគ្នាប៉ុន្តែគេរស់ស៊ីមានបានដោយសារមូលហេតុខែថ្ងៃរបស់គេល្អគេជ្រើសរើសពិធីមង្គលចំពេលវេលាល្អមានន័យថាតបតបអាអាឆ្នាំដែលអាក្រក់នោះបានអញ្ចឹងណាចាហេតុផលរបស់មនុស្សម្នាក់ៗមានគ្រប់គ្នាទាំងអស់ហេតុផលនៃឆ្នាំនៃខែនៃថ្ងៃហេតុផលនៃការនិយាយមនុស្សម្នាក់ម្នាក់នៅពេលដែលយើងជ្រើសរើសពេលវេលានិយាយបានល្អបូករួមជាមួយនឹងបញ្ញារបស់យើងដែលចេះស្គាល់ដឹងខុសត្រូវមិនងាយជាមួយនឹងអឺសយុទ្ធនោះទេហើយក៏មិនងាយអ្នកណាមកប៉ះពាល់យើងបានដែរបើយើងជាមនុស្សច្បាស់ការជាមួយនឹងការងារមួយនឹងអញ្ចឹងណាបងប្អូនចា។